ok តោះយើងតទៅមួយទៀតគឺយើងតាក់ទងជាមួយនឹង animation with keyframe អូខេឥឡូវយើងចាប់ផ្ដើម animation with keyframe យើងចាប់ផ្ដើមពី cycle អូខេ circle ហើយនឹង loop អូខេ slope line អញ្ចឹងយើង select ទាំងពីរតែម្ដងទៅស្រួលដែរហើយយើងទាញ cursor យើងយកមកដាក់បែបនេះអូខេតែវាពិបាកនឹង snap ណាស់ពិបាកនឹងចុចនៅចំកន្លែងខាងដើមហ្នឹងហើយយើងធ្វើម៉េចដើម្បីឲ្យប៉ះនៅកន្លែងដើមហ្នឹងអូខេហើយយើងស្រួលដែរយើងចុចអក្សរ I គឺ in អូខេ O គឺ out អូខេ in ហើយនឹង out អញ្ចឹងខ្ញុំចុច I in ខ្ញុំចង់ប្រើ opacity អូខេខ្ញុំចង់ដាច់ opacity របស់វាខ្ញុំចុចអក្សរ T opacity យើងអាចចុច O ទេកាលណាយើងចុច O វាទៅរឿងផ្សេងមួយទៀតអញ្ចឹង T opacity អញ្ចឹងយើងនៅត្រង់ watch នេះអូខេ stop time របស់យើងអាចកំណត់ keyframe អូខេយើង click មួយយើងកំណត់ keyframe ទាំងលើទាំងក្រោមអូខេហើយយើងអាចទាញវារំកិលមកតាមអ្វីដែលយើងចង់បានអូខេចម្ងាយប៉ុណ្ណាដែលយើងចង់បានយើងអាចកំណត់វាទី1ទី2យើងអាច select អូខេយើងអាច select បែបនេះហើយចុច control យើងអាច select ដែរហើយយើងក៏អាចរំកិលវាមក snap ដែរអូខេយើងចុច C ដើម្បី snap ណា C ដើម្បី snap រួចយើងចុច I ដើម្បីឲ្យ cursor យើងត្រឡប់មកខាងដើមវិញហើយយើង fade វាចោលហើយ fade វាចោលគឺយើងប្រើ opacity នេះឯងគឺយើងទាញវារហូតមកដល់0តែម្ដងដើម្បីឲ្យវា fade ចោលអញ្ចឹងពេលដែលយើងទាញ cursor យើងចូលមកយើងនឹងឃើញវាម្ដងតិចវាមានជាមួយនឹង swap line ហើយនឹង circle នឹងចេញមកអូខេឃើញច្បាស់ម្ដងតិចបែបនេះរហូតមកដល់ផ្នែកខាងលើខ្ញុំធ្វើបច្ចេកទេសផ្សេងមួយទៀតខ្ញុំធ្វើតែមួយបានហើយអូខេសម្រាប់យើងធ្វើតែមួយរួចហើយចាំយើងនឹងធ្វើវាតាមបច្ចេកទេសផ្សេងឥឡូវបច្ចេកទេសមួយខ្ញុំ select វាទាំងពីរដោយយើងធ្វើចលនាដូចគ្នាអូខេយើងយកវាតែមួយឥឡូវនេះជាមួយនឹង flash ម្ដងជាមួយនឹងសញ្ញាបូកនេះខ្ញុំ select លើវាហើយខ្ញុំចុច I អូខេមកដល់ខាងដើមខ្ញុំអាច click វាឬយើងចង់ឲ្យវាយ៉ាងម៉េចយើងចង់ឲ្យ fade in fade out ដែរអញ្ចឹងយើងអាចប្រើវាជាមួយនឹងអក្សរ T អូខេ T គឺ opacity T ណា T យើងប្រើសម្រាប់ opacity អូខេយើងអាចបើកវាបែបនេះណាយើងអាចបើកបែបអញ្ចេះទៅស្រួលណាស់អាចបើកបែបអញ្ចឹងក៏ស្រួលដែរយើងមាន scale យើងមាន opacity ឥឡូវយើងខ្ញុំចង់ធ្វើឲ្យ opacity នេះ fade ខ្ញុំចង់ fade វាអញ្ចឹងយើងអាចទាញវារហូតមកដល់ជំនេះអូខេតាមចិត្តដែលខ្ញុំចង់បានគឺខ្ញុំបង្កើត opacity មួយអូខេហើយខ្ញុំត្រឡប់មកដើមវិញឬចុច I ដើម្បីមកដល់ in ហើយ opacity នេះខ្ញុំទាញវារហូតមកដល់0អូខេអញ្ចឹងពីនេះរហូតមកដល់នេះគឺយើងបានបាត់ហើយយើងត្រឡប់មកឃើញវាឥឡូវខ្ញុំចង់ឲ្យវានៅខាងអាវនេះដូចគ្នាដែរយើងអាច select វាទាំងពីរបែបនេះយើងអាច select វាអូខេ select វាហើយយើងក៏អាច copy វាអញ្ចឹង copy វាយើងធ្វើម៉េច control C អូខេ
Control C ហើយ complete ថាយើង select ទៅលើវាណា select ទៅលើ layer ហ្នឹងហើយយើងទាញ cursor យើងមកហើយយើងចុចអក្សរ O ក៏បានដែរហើយយើងចុច Control V អូខេ Control V ដល់ពេលយើងចុច Control V យើងឃើញមាន keyframe របស់យើងវាហួសអញ្ចឹងយើងក៏អាច move keyframe របស់យើងបានដែរតែដើម្បីឲ្យវាជាប់បានលុះត្រាតែយើងចុច Shift អូខេយើង snap បែបនេះប៉ុន្តែនៅពេលណាដែលយើងចាប់ផ្ដើម keyframe ទី1យើងឃើញចុងគេបង្អស់យើងឃើញ opacity យើង6ដល់56អូខេហើយមក keyframe ទី2យើងឃើញ opacity យើង0អញ្ចឹងបានន័យថាវាបច្រាយើងចង់ឲ្យចុងនេះ0ឲ្យវា fade បាត់ទៅអញ្ចឹងកន្លែងនេះត្រូវការ66កន្លែងនេះត្រូវការ0អញ្ចឹងយើងត្រូវការ reverse keyframe នេះអូខេដើម្បីយើង reverse keyframe ហ្នឹងយើងចូលទៅក្នុង animation អូខេ keyframe អូខេ animation keyframe assistant រួចហើយយើងយកពាក្យ time reverse keyframe អូខេយើង click លើ time reverse keyframe យើងមើល keyframe ទី1យើងឃើញ56ប្រសិនបើយើង click ម្ដងទៀតទៅ frame ខាងនេះដូរទៅជា0 opacity អញ្ចឹងយើង reverse វាអូខេយើង reverse វាឥឡូវខ្ញុំចុច I ខ្ញុំចង់ឲ្យ scale របស់យើងនៅដដែលអូខេ scale ខ្ញុំចុច key ខ្ញុំចុច time stop របស់យើងបង្កើត keyframe នៅតំណឹងហើយចុច O អូខេមកដល់ចុងខ្ញុំឲ្យ scale របស់វាធំជាងហ្នឹងអូខេអាច scale ចិត្ត150ក៏បានដែរទាញរក150ទីងអូខេយក150បែបនេះអញ្ចឹងពេលយើងចាប់ផ្ដើម play សាកមើលយើងឃើញបានយើងរីកដែរណារីកហើយ fade បាត់ទៅអូខេវាបំបត្តិទៅហើយប៉ុន្តែឥឡូវនេះយើងចង់បានវាមកដល់ត្រឹម1 2 3នេះអូខេ like plus small plus medium plus យើងចង់ប្រើ effect ដែលយើងប្រើបាននេះយកទៅប្រើអូខេយើងយកវាទៅប្រើអញ្ចឹងយើងធ្វើម៉េចយើង select វាហើយ copy control C copy វាទៅអូខេហើយយើង select ទាំង3ហ្នឹងចុច shift select អូខេយើងចុចអក្សរ I ហើយមកដល់នឹងហើយយើងចុច control V អូខេចុច control V អញ្ចឹងយើងអាចមើលវាបានឃើញអត់អ្វីដែលមានគឺបង្ហាញយើងមកហើយវាបង្ហាញយើងអូខេនេះបង្ហាញចឹងគ្រប់ទាំងអស់ហ្នឹងគឺវាបានបង្ហាញដូចគ្នានេះមួយទៀតគឺវាមានដូចគ្នាអូខេអញ្ចឹងយើងចុច control V បាញ់អូខេ control C ហើយយើងប្រើ control V ដើម្បី paste វាចូលមកឥឡូវយើងចាប់ផ្ដើមមើលវាម្ដងពីត្រឹមហ្នឹងអូខេពីត្រឹមហ្នឹងយើងមើលចេញហើយមានចលនាតិចតួច scale អូខេដល់មកយើង fade out អូខេណាអញ្ចឹងយើងអាចធ្វើ animation បាននៅក្នុង After Effects នេះជា basic animation ដែលគ្រូនឹងបង្ហាញយើងមានពីរបៀបហើយអូខេហើយគួរតែពិចារណាហើយសិក្សាបានច្រើនមែនតើនេះយើងមានពីរបៀបហើយដែលយើងអាចប្រើតែនេះលោកគ្រូនឹងចាប់ផ្ដើមវាជាមួយនឹងអក្សរ training ម្ដងអូខេយើងមើល training ឥឡូវខ្ញុំបិទវាមកអូខេធ្វើហើយឥឡូវនេះយើងនិយាយពី training អូខេ training ចុច I មកខាងដើម
ហើយចុច O កុំ click O មកខាងចុងនេះ I ទៅខាងដើមអូខេ O ទៅខាងចុង training I ខ្ញុំចុច I training ខ្ញុំចង់ឲ្យ training របស់យើងនេះខ្ញុំចង់ scale training ណាខ្ញុំចង់ scale training អូខេយើងជាមួយនឹង training ខ្ញុំចង់ឲ្យ training ដែលតិចដែលយើងទៅសេនៅលើ Photoshop ឥឡូវនេះខ្ញុំចង់ឲ្យវាคล้ายទៅជាតិចដែលយើងអាចកែបានអូខេកំតាន់ទៅ animation ខ្ញុំចង់ឲ្យកែវាបានសិនចឹងខ្ញុំ select លើពាក្យ training នៅលើ layer training ហើយចូលទៅ effect layer no effects layer convert wow នៅឯណាទៅទីអូខេ create layer create អូខេហើយ convert to editable text ចឹងបំលែង text នៅក្នុង Photoshop ហើយយកមកដាក់នៅក្នុងAfter Effects នេះឲ្យទៅជា text ដែរគឺចូលទៅក្នុង layer មុននឹងចូលក្នុង layer ទៅ select វាសិនហើយចូលក្នុង layer បន្ទាប់មកជ្រើសរើសយក create ហើយ convert to editable text អូខេ click លើ editable text យើងឃើញមាន logo អក្សរ T ចេញមកអានេះថាវាជា text អញ្ចឹងមិនបញ្ហាអ្វីទេបើវាคล้ายទៅជា text យើងអាចសរសេរ edit វាបានអញ្ចឹងយើងដាក់ cursor ចូលហើយយើង edit វាអូខេយើងអាច edit បែបនេះអញ្ចឹងខ្ញុំចុច escape ដើម្បីត្រឡប់មកវិញដោយសារយើង training អញ្ចឹងយើងចង់ដូរទៅស្អីក៏បានដែរកន្លែងហ្នឹងយើងចង់ដូរទៅយ៉ាងណាក៏បានដែរអូខេហើយយើងក៏អាចយើងចាប់ផ្ដើមដាក់ opacity អានេះថាយើងប្រើឲ្យវា fade បន្តិចសិនអញ្ចឹងខ្ញុំប្រើ opacity អូខេដើម្បីប្រើ opacity ខ្ញុំចុចអក្សរ T opacity អូខេ T opacity ឥឡូវនេះខ្ញុំចង់យកវាមកដល់ត្រឹមចំណុចមួយនេះអូខេហើយខ្ញុំចង់ឲ្យវា fade មកវិញអញ្ចឹងខ្ញុំ click លើវាដើម្បីឲ្យបង្កើតបានជា keyframe មួយប៉ុន្តែនៅត្រង់សញ្ញាបូកនេះខ្ញុំចង់ឲ្យ training ហើយនឹងសញ្ញាបូកនេះវា move ជាមួយគ្នាវា fade ជាមួយគ្នាវាបង្ហាញជាមួយគ្នាវាចង់ scale ជាមួយគ្នាអូខេនៅត្រង់ cursor ដដែលខ្ញុំ select នៅលើសញ្ញាបូកអូខេ plus ហើយចុចអក្សរ T ដោយសារខ្ញុំចង់បានដូចគ្នាអញ្ចឹងខ្ញុំ press នៅលើ time stop បង្កើត keyframe ដូចគ្នាខ្ញុំចុចអក្សរ I ដើម្បីមកខាងដើមអូខេនៃ timeline របស់យើងអញ្ចឹងបន្ទាប់ពីបានមកខាងដើមយើងចាប់ផ្ដើមទាញវាឲ្យវា fade អញ្ចឹងឬមួយក៏យើងប្រើ0ហើយចុច tab 0 enter អញ្ចឹងបានដូចគ្នាយើង click មកឲ្យជាប់ហើយទាញវាមកខាងឆ្វេងក៏បានយើងកាន់តែ click លើវាទៅសេ0 press tab ហើយ0 enter បានដូចគ្នាអូខេយើងឃើញថាវាមានចលនាទៅជាមួយគ្នាហើយបែបនេះអូខេឥឡូវនេះខ្ញុំចង់ឲ្យពីហ្នឹងឲ្យសញ្ញាបូកនេះធ្វើតាមពាក្យថា training បើ training មានរីកធំសញ្ញាបូកក៏ត្រូវតែធំដែរអញ្ចឹងយើងត្រូវប្រើវាជាមួយនឹង present link នេះអូខេយើងឃើញមានសញ្ញាបូកអូខេនេះ parent pic អូខេអញ្ចឹងយើង click នៅលើ parent link នេះឲ្យជាប់
tiền về máu đặt được lơ training ok nhưng đã lơ training hai play như tới nhưng khơi nhớ training cho mặt nó ok chẳng dương chấp bắt đầu chỉ mùi nâng training nhưng trong scale vậy ok nhưng trong scale vậy chẳng scale nhưng select s scale ok hai nhưng chọn I lọc ở kháng đớm I ở kháng đớm scale ok từ đó đấy nhưng chọn số còn tại muốn nâng chọn số nhưng khơi tha về miếng bánh há workspace bao giờ ok nè nè workspace này ok chẳng những tiền workspace bao giờ rồi hôn vào đào kháng đớm máu nhưng chọn ô ní ruột mà trầm cái lại đại dương rồi cả cắt hơi chân dương chấp đam scale đi về dương scale dương khởi sinh nhà bốt chấp đam scale lại ok dương scale từ rô tùm hung đại dương chẳng bàn ưu tí ho dương rô tùm hung bắt đi để dương chẳng bàn chân sinh nhà bốt ní có scale từ tam training đại hơi về ruột position bằng viên từ đôi khi chân dương mở yeah. Vậy là chúng play những training scale ok training chấp làm scale từ ok yeah. ok chẳng dừng ai với về bạn chỉ animation class đại dừng với bạn ok chẳng dừng animation bao nhiêu đại dương với đây không After Effects để tôi nâng keyframe như chỉ basic keyframe bao nhiêu hơi trăm bánh import đại dương tất cả pra đó đại dương tất cả pra ok lấy ní dương ban chua làm pi keyframe tràn hỏi rồi cô bạn cùng chua pi keyframe tràn rồi pi tràn đại dương thưa cho mình keyframe hỏi chẳng luôn mình cho video nâng trầm keyframe nắng hơi trầm nắng hơi nâng miền video kéo để tôi nâng effect mà đo ok chẳng bye bye thế bạn tên này